ក្រុមជំរាបសួរដល់ប្រិយមិត្តទូរទស្សនិកជនដែលនិយមតាមដានទស្សនាកម្មវិធីផ្សាយរបស់អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនៅគណៈពេលនេះខ្ញុំបាទចំណានសូមស្វាគមន៍អ្នកមកកាន់កម្មវិធីផ្សាយបន្តពិសេសដែលស្ដែងអំពីបរិយាដំណើរទស្សនកិច្ចផ្លូវការរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តម សីហមុនីបើយាងទៅកាន់បាសារដ្ឋបារាំងនៅក្នុងកម្មវិធីមហាសន្និបាតលើកទី41របស់អង្គការ UNESCO ក៏ដូចជាខួបលើកទី75របស់អង្គការ UNESCO ផងដែរនៅគណៈពេលនេះខ្ញុំបានកំពុងតែស្ថិតនៅឯបរិវេណនៃអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដែលនៅខាងក្រៅខ្ញុំបាននេះគឺជាព្រះទីនាំងយន្តហោះពិសេសរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តម សីហមុនីដែលនឹងធ្វើការចាក់ចេញពីមាតុប្រទេសកម្ពុជាដើម្បីធ្វើបរិយាដំណើរទស្សនកិច្ចផ្លូវការទៅកាន់សាធារណរដ្ឋបារាំងផងដែរហើយនៅក្នុងទស្សនវិជ្ជានៅពេលនេះផ្ទាល់គឺយើងសង្កេតឃើញថាមានថ្នាក់ដឹកនាំជាន់ខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាថ្នាក់ដឹកនាំជាន់ខ្ពស់របស់ស្ថាប័នអង្គនីតិបញ្ញត្តិដែលមានស្ថាប័នព្រឹទ្ធសភានិងរដ្ឋសភាជាតិបានត្រៀមដើម្បីធ្វើការដង្ហែនៅបរិយាដំណើរទស្សនកិច្ចផ្លូវការរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារបស់យើងនៅក្នុងនោះក៏យើងសង្កេតឃើញមានវត្តមានដ៏ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានបាទសម្ដេចវិបុលសេនាបតីសាយឈុំប្រធានព្រឹទ្ធសភាមានសម្ដេចអគ្គពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃប្រជាជាតិកម្ពុជាមានសម្ដេចកលហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបើមានអាដាមអ្នកអាដាមស្នេហ៍មហាវណ្ណលដែលជាបាទរដ្ឋមន្ត្រីរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលក៏ដូចជាមានអាដាមខួងស្រេងដែលជាអភិបាលនៃគណៈរដ្ឋបាលរាជធានីភ្នំពេញផងដែរទូទស្សនិកជនបើយោងទៅតាមព្រះរាជសាររបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តម សីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងព្រះរាជសារក៏បានបញ្ជាក់ផងដែរថាគឺព្រះករុណាគឺសូមព្រះអនុញ្ញាតនិងអនុញ្ញាតពីសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈនិងប្រធារានុធរៈគ្រប់ព្រះអង្គសម្ដេចអាដាមលោកជំទាវអស់លោករស្រីលោកតាលោកយាយមានមីងបងប្អូនក្មួយជនជាតិទាំងអស់ពីកអវត្តមានពីមាតុប្រទេសចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021ដើម្បីចូលរួមនៅក្នុងពិធីបើកសម័យប្រជុំមហាសន្និបាតលើកទី41នៅក្នុងឱកាសបុណ្យខួបលើកទី75នៃអង្គការ UNESCO នៅសាធារណរដ្ឋបារាំងផងដែរហើយសម្រាប់នៅក្នុងការអវត្តមានរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តម សីហមុនីនេះគឺសម្ដេចវិបុលសេនាបតីសាយឈុំប្រធានព្រឹទ្ធសភានឹងទទួលជួយក្នុងឋានៈជាប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាហើយនៅរសៀលថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021សម្ដេចប្រមុខរដ្ឋស្ដីទីនឹងអញ្ជើញជាព្រះរាជតំណាងក្នុងពិធីពន្លត់ទានជ័យនៃទិវាបុណ្យឯករាជ្យជាតិនៅវិមានឯករាជ្យផងដែរទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីពាក់ព័ន្ធទៅនឹងបរិយាដំណើរទស្សនកិច្ចផ្លូវការនៅក្នុងពិធីបើកសម័យប្រជុំមហាសន្និបាតលើកទី41នៅក្នុងឱកាសបុណ្យខួបទី75នៃអង្គការ UNESCO នៅសាធារណរដ្ឋបារាំងនេះខ្ញុំបាទក៏សូមរំលឹកអំពីខ្លឹមសារសំខាន់សង្ខេបអំពីព្រឹត្តិការណ៍ខាងលើដែលមហាសន្និបាតរបស់អង្គការ UNESCO គឺបាននឹងកំពុងប្រព្រឹត្តទៅនៅទីក្រុងប៉ារីសប្រទេសបារាំងចាប់ពីថ្ងៃទី9មកម្លេះដល់ថ្ងៃទី24ខែវិច្ឆិកាហើយនឹងមានការចូលរួមពីបណ្ដាមេដឹកនាំនៃរដ្ឋសមាជិកចំនួន193របស់អង្គការ UNESCO ដែលជាពិសេសគឺមានការពិភាក្សានិងសម្រេចចិត្តយ៉ាងសំខាន់ទៅលើប្រធានបទមួយចំនួនជាពិសេសគឺទៅលើបេតិកភណ្ឌវប្បធម៌ទៅលើគោលនយោបាយអប់រំពិភពលោកលើក្រមសីលធម៌ជំវិញបច្ចេកវិទ្យានិងតម្រូវការសំខាន់សម្រាប់ការបើកចំហកាន់តែខ្លាំងជំវិញការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រហើយពិធីពិសេសនោះគឺនៅថ្ងៃទី12ខែវិច្ឆិកាគឺជាពិធីបើកនៅក្នុងការអបអរសាទរខួបលើកទី75របស់អង្គការ UNESCO ក្រៅពីប្រមុខរដ្ឋសមាជិកមានដឹកនាំធំនៅលើពិភពលោកដែលមានសមាជិកចំនួន193ប្រទេសនោះក៏មានសិល្បករល្បីៗនៅថ្នាក់អន្តរជាតិក៏បានចូលរួមផងដែរទូទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងទស្សនវិជ្ជានៅគណៈពេលនេះនៅព្រឹកថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021
គឺជាពិធីដ៏សំខាន់នៅក្នុងការដង្ហែព្រះមហាក្សត្រដែលព្រះអង្គនឹងធ្វើការយាងដំណើរទស្សនកិច្ចផ្លូវការទៅកាន់សាធារណរដ្ឋបារាំងហើយនាពេលបន្តិចទៅនេះគឺព្រះរាជដំណើររបស់ព្រះមហាក្សត្រដ៏ខ្ពស់បំផុតរបស់យើងនឹងធ្វើការមកដល់បាននៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដោយមានការរងចាំដង្ហែពីសំណាក់បាទសម្ដេចវិបុលសេនាបតីសាយឈុំប្រធានព្រឹទ្ធសភាមានបាទសម្ដេចអគ្គមហាបញ្ញចក្រីហេងសំរិនប្រធានរដ្ឋសភាមានសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនបាទនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារួមជាមួយនឹងសម្ដេចកលហមសខេងឧបនាយកមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃផងដែរនៅគណៈពេលនេះព្រះទីនាំងរបស់ព្រះមហាក្សត្ររបស់យើងបានសន្សំមកដល់នៅឯបាទផ្លូវរត់នៃអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយយើងសង្កេតឃើញថាទស្សនវិជ្ជារបស់អ្នកសារព័ត៌មានកំពុងតែធ្វើការបាទច្បិចយកនៅសកម្មភាពដ៏សំខាន់នេះរួមជាមួយនឹងការធ្វើការគៀបរកិច្ចស្វាគមន៍ឲ្យលំទោនយ៉ាងកក់ក្ដៅជាទីបំផុតពីសំណាក់ប្រមុខថ្នាក់ដឹកនាំនៃស្ថាប័នរដ្ឋាភិបាលស្ថាប័នអង្គនីតិបញ្ញត្តិនៅក្នុងឱកាសដ៏មានអត្ថន័យនេះទូតទស្សនិកជនជាទីគោរពនិងជាទីមេត្រីព្រះរាជដំណើរទស្សនកិច្ចផ្លូវការរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាដែលព្រះអង្គស្ដេចយាងទៅកាន់ប្រទេសបារាំងនៅគណៈពេលនេះគឺជាមុខមាត់កិត្តិយសរបស់កម្ពុជាយ៉ាងធំធេងបំផុតនៅក្នុងឆាកអន្តរជាតិក្រោយពីកម្ពុជាទទួលបានឯករាជ្យនៅក្នុងឆ្នាំ1953ថ្ងៃ9វិច្ឆិកាក៏ដូចជាការសង្គ្រោះប្រទេសតាមរយៈគោលនយោបាយឈ្នះឈ្នះរបស់ស្នអគ្គមហាសេនាបតីតេជោ ហ៊ុនសែនដែលធ្វើឲ្យកម្ពុជាមានការអភិវឌ្ឍលើគ្រប់វិស័យជាពិសេសគឺមានមុខមាត់លើឆាកអន្តរជាតិក្នុងការចូលរួមក្នុងការសម្រេចចិត្តជាមួយនឹងឆាកអន្តរជាតិទៅលើបញ្ហាផ្សេងៗមិនត្រឹមតែប៉ុណ្ណោះពាក់ព័ន្ធទៅនឹងកិត្តិយសរបស់កម្ពុជាក៏មានលទ្ធភាពនៅក្នុងការរៀបចំនៅកម្មវិធីព្រឹត្តិការណ៍ធំនៅអន្តរជាតិជាច្រើនតាមរយៈការដឹកនាំដ៏ស្វាវៃរបស់សម្ដេចតេជោក៏ដូចជាក្រមមនុស្សរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីកម្ពុជាគឺគ្រោងនឹងធ្វើជាបាទប្រធានអាស៊ាននិងដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំ2022រួមជាមួយនឹងការរៀបចំនៅព្រឹត្តិការណ៍កីឡាអាស៊ីអាគ្នេយ៍ឬហៅថា SEA Games នៅឆ្នាំ2023ផងដែរហើយវត្តមានបាទព្រះវិជ្ជវត្តមានរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនៅលើឆាកអន្តរជាតិនៅក្នុងគណៈព្រឹត្តិការណ៍នេះគឺពិតជាស្ដែងចេញអំពីមុខមាត់របស់កម្ពុជារបស់យើងនៅក្នុងឆាកអន្តរជាតិផងដែរទូតទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅគណៈពេលនេះដោយលោកអ្នកបានឃើញនៅក្នុងការផ្សាយផ្ទាល់បាទរបស់ទូតទស្សនិកកម្ពុជានៅពេលនេះគឺព្រះរាជវត្តមានរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាបានកំពុងបាទធ្វើដំណើរយាងធ្វើដំណើរទៅកាន់បាទព្រះទីនាំងដែលជាយន្តហោះពិសេសដើម្បីធ្វើដំណើរទៅកាន់សាធារណរដ្ឋបារាំងហើយដោយនៅក្នុងព្រះរាជសាររបស់ព្រះករុណាបានជំរាបជូនគឺព្រះអង្គនឹងអវត្តមានពីមាតុប្រទេសចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021ដើម្បីចូលរួមនៅក្នុងពិធីបើកសម័យប្រជុំមហាសន្និបាតលើកទី41នៅក្នុងឱកាសបុណ្យខួបទី75នៃអង្គការ UNESCO នៅក្នុងបណ្នៅប្រទេសបារាំងផងដែរបាទទូតទស្សនិកជនឃើញថាបច្ចុប្បន្ននេះក្រោយពេលដែលជំងឺ Covid-19 បានមានការថមថយនៅបណ្ដាប្រទេសជាច្រើននៅលើពិភពលោកបាទសកម្មភាពនៃការចូលរួមនៅក្នុងព្រឹត្តិការណ៍អន្តរជាតិបានចាប់ផ្ដើមមានឡើងវិញនៅបណ្ដាប្រទេសធំទូយ៉ាងដូចជាការបើកនៅមហាសន្និបាតបាទរបស់អង្គការ UNESCO គឺត្រូវបានរៀបចំឡើងដោយផ្ទាល់មិនមែនដោយប្រព័ន្ធអនឡាញទេដូច្នេះគឺបណ្ដាមេដឹកនាំមានលទ្ធភាពក្នុងការចូលរួមនៅក្នុងមហាសន្និបាតដោយផ្ទាល់នេះផងដែរហើយបើយើងក៏លេចមើលទៅនៅក្នុងប្រទេសកម្ពុជារបស់យើងក៏គ្រោងនឹងរៀបចំព្រឹត្តិការណ៍សំខាន់ផ្សេងទៀតដែលនឹងធ្វើការរៀបចំដោយផ្ទាល់ផងដែរទូតទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទនៅគណៈពេលនេះឃើញថាព្រះរាជវត្តមានរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថន
នរោត្តមសមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងធ្វើការបាគីប្រកិច្ចជូនចំពោះបាទសម្ដេចអាដាមលោកជំទាវដែលបានដង្ហែបរិយាដំណើររបស់ព្រះមហាក្សត្រយាងទៅកាន់ព្រះទីនាងយន្តហោះពិសេសក្នុងការឈានឆ្ពោះទៅកាន់សាធារណរដ្ឋបារាំងដើម្បីចូលរួមនៅក្នុងមហាសន្និបាតលើកទី41របស់អង្គការ UNESCO ក៏ដូចជាដើម្បីអបអរសាទរខួបលើកទី75របស់អង្គការ UNESCO នៅសាធារណរដ្ឋបារាំងផងដែរខ្ញុំក៏សូមរំលឹកផងដែរថាមហាសន្និបាតអង្គការ UNESCO ក៏ត្រូវបានគេរំពឹងថានឹងអនុម័តនៅផែនការក្របខ័ណ្ឌសកលជាច្រើនសម្រាប់ការកំណត់ស្តង់ដារលើបញ្ហាសំខាន់នោះគឺមានសេចក្តីណែនាំស្តីពីក្រមសីលធម៌នៃបញ្ញាសិប្បនិម្មិតឬ Artificial Intelligence AI ដែលកិច្ចព្រមព្រៀងនេះនឹងបង្កើតគោលការណ៍ណែនាំជាសកលដំបូងបង្អស់ស្តីពីក្រមសីលធម៌នៃការអភិវឌ្ឍនិងការដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធ AI ផងដែរក៏ដូចជាគោលការណ៍នៃអនុសាសន៍ស្តីពីវិទ្យាសាស្ត្របើកចំហនិងគោលនយោបាយនេះគឺនឹងជួយសម្រួលដល់កិច្ចសហប្រតិបត្តិការអន្តរជាតិកាន់តែខ្លាំងលើការអនុញ្ញាតឲ្យមានលទ្ធភាពទទួលបានចំណេះដឹងវិទ្យាសាស្ត្រជាសកលផងដែរទូរទស្សនិកជនជាទីគោរពព្រះរាជដំណើររបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារបស់យើងព្រះអង្គនឹងស្ដេចយាងនាពេលបន្តិចនេះតាមរយៈព្រះទីនាងយន្តហោះពិសេសដែលឆ្ពោះទៅកាន់ប្រទេសបារាំងផ្ទាល់តែម្ដងហើយអំបញ្ញមិញគឺយើងសង្កេតឃើញថាមានសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនសម្ដេចបានឡើងទៅកាន់ព្រះទីនាងអំបញ្ញមិញហើយបានត្រឡប់ចុះមកកាន់អាកាសយានដ្ឋានអន្តរជាតិវិញហើយអញ្ចឹងមិនយូរទេនៅបន្តិចទៀតនេះគឺព្រះទីនាងយន្តហោះពិសេសរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបាននឹងធ្វើការចាក់ចេញពីប្រទេសកម្ពុជារបស់យើងទៅកាន់ប្រទេសបារាំងហើយដើម្បីចូលរួមនៅក្នុងមហាសន្និបាតលើកទី41ក៏ដូចជាដើម្បីអបអរសាទរខួបលើកទី75នៃអង្គការ UNESCO ផងដែរទូរទស្សនិកជនបើយើងនិយាយអំពីប្រទេសកម្ពុជារបស់យើងកាលពេលថ្មីនេះនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021ក៏ទើបតែនឹងរៀបចំនៅពិធីអបអរសាទរខួបលើកទី68នៃទិវាឯករាជ្យជាតិនៃប្រទេសកម្ពុជារបស់យើងក៏ដូចជាខួបអនុស្សាវរីយ៍នៃកងយុទ្ធពលខេមរៈភូមិន្ទផងដែរដែលព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក៏បានអញ្ជើញជាអធិបតីភាពដ៏ពងពោះនៅក្នុងពិធីដ៏មានអត្ថន័យនេះពេលនោះដល់ឡែកសម្រាប់ពិធីពន្លត់ភ្លើងជ័យនៅក្នុងព្រះរាជសារក៏បានបញ្ជាក់ជូនផងដែរថាគឺនឹងប្រគល់ភារកិច្ចជូនដល់សម្ដេចវិបុលសេនាបតីសាយឈុំដែលជាប្រធានព្រឹទ្ធសភាហើយក្នុងឋានៈជាប្រមុខរដ្ឋស្ដីទីនៃព្រះរាជាកម្ពុជាបាននឹងអញ្ជើញជាព្រះរាជតំណាងក្នុងពិធីពន្លត់ទានជ័យនៃទិវាបុណ្យឯករាជ្យជាតិនៅវិមានឯករាជ្យនៅរសៀលថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021ហើយពាក់ព័ន្ធទៅនឹងសកម្មភាពផ្សេងទៀតគឺកម្ពុជារបស់យើងបាននឹងកំពុងងើបឡើងវិញតាមរយៈដំណើរការនៃការគ្រប់គ្រងស្ថានភាពប្រទេសបានធូរស្រាលច្រើនចេញពីវិបត្តិនៃជំងឺ Covid-19 ដោយតួយ៉ាងបច្ចុប្បន្ននេះករណីឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាមានសភាពថមថយច្រើនដោយត្រឹមតែមានចំនួនប្រមាណជាង70ករណីប៉ុណ្ណោះនៃករណីឆ្លងថ្មីហើយស្លាប់ថ្មីក៏មិនមានច្រើនពេកដែរត្រឹមតែចំនួន5ទៅ6នាក់ប៉ុណ្ណោះក្នុងមួយថ្ងៃតែធ្វើឲ្យកម្ពុជារបស់យើងមានលទ្ធភាពមួយកម្រិតក្នុងការបើកសេដ្ឋកិច្ចនៃប្រទេសឡើងវិញជាពិសេសតាមរយៈយុទ្ធសាស្ត្រដ៏ខ្ពង់ខ្ពស់គឺយុទ្ធសាស្ត្រនៃការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 បញ្ជូនទៅដល់ប្រជាពលរដ្ឋរបស់យើងទូទាំងប្រទេសបានដល់ចំនួនច្រើនមែនទែនជាង 100% ទៅតាមប្រភេទនៃវ៉ាក់សាំងនីមួយៗហើយធ្វើឲ្យកម្ពុជារបស់យើងបានបង្កើនភាពស៊ាំបានច្រើនក្នុងការអនុញ្ញាតឲ្យប្រទេសកម្ពុជារបស់យើងបើកប្រទេសឡើងវិញប៉ុន្តែស្ថិតនៅក្នុងគន្លងថ្មីផងដែរមិនត្រឹមតែប៉ុណ្ណោះពាក់ព័ន្ធទៅនឹងដំណើរការនៃការស្វាគមន៍សម្រាប់ភ្ញៀវទេសចរវ៉ាក់សាំងក៏ក្រសួងទេសចរនិងរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងតែ
បាទត្រៀមគោលការណ៍ក៏ដូចជាអនុវត្តនៅសកម្មភាពនៃការបើកនៅវ៉ាក់សាំងទេសចរសម្រាប់ជំហានដំបូងទៅលើបាទក្រុងព្រះសីហនុក្រុងកោះរ៉ុងនិងតំបន់តារាសាគរនៃខេត្តកោះកុងដើម្បីជាជំហានក្នុងការពិសោធន៍អំពីការបើកនៅសកម្មភាពបាទទេសចរឡើងវិញនៅក្នុងប្រជាជាតិកម្ពុជាហើយនៅឆ្នាំបន្តមកគ្របនៅឆ្នាំ2022ក៏នឹងគ្រោងពិចារណាបើកនៅសកម្មភាពទេសចរវ៉ាក់សាំងនៅឯខេត្តសៀមរាបផងដែរខណៈខេត្តសៀមរាបបច្ចុប្បន្នគឺកំពុងតែមានវិបត្តិនៅក្នុងវិស័យទេសចរដោយសារតែជំងឺ Covid-19 អញ្ចឹងមិនយូរទេកម្ពុជារបស់យើងក្រោមការដឹកនាំដ៏ជាវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនក្រោមមលុបដ៏ត្រជាក់ត្រជុំរបស់ព្រះមហាក្សត្រនៃប្រជាជនកម្ពុជារបស់យើងគឺកម្ពុជានឹងងើបឡើងវិញក្រោយពីវិបត្តិជំងឺ Covid-19 ក៏ដូចជាការអភិវឌ្ឍលើគ្រប់វិស័យទាំងវិស័យហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់វិស័យអប់រំវិស័យការពារជាតិវិស័យសុខាភិបាលជាពិសេសគឺប្រជាពលរដ្ឋរបស់យើងនឹងទទួលបានការរស់នៅដ៏សុខដុមរមនាជាពិសេសគឺពាក់ព័ន្ធទៅនឹងការអនុវត្តនៅវិធានការ3ការពារនិង3កុំតែម្ដងអញ្ចឹងនៅពេលដែលបងប្អូនប្រជាពលរដ្ឋរបស់យើងអនុវត្តនៅវិធានការ3ការពារនិង3កុំបានល្អប្រសើរនោះគឺធ្វើឲ្យពួកគាត់មិនមានលទ្ធភាពក្នុងការឆ្លងនៅហានិភ័យនៃជំងឺ Covid-19 ក៏ដូចជាលទ្ធភាពនៃការឆ្លងជំងឺផ្សេងៗទៀតនោះទេបងទូទាំងប្រជាជនជាទីគោរពនិងជាទីមេត្រីនៅគណៈពេលនេះគឺបាទយន្តហោះពិសេសគឺប្រតិញ្ញាយន្តហោះពិសេសរបស់ព្រះរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាកម្ពុជាគឺបានត្រៀមក្នុងការចាក់ចែងពីមេត្តាប្រទេសហើយវត្តមានដ៏ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនសម្ដេចពីបលសេនាបតីសាយឈុំបាទសម្ដេចអគ្គមហាពញាចក្រហេងសំរិនក៏នៅរងចាំដង្ហែព្រះរាជដំណើររបស់ព្រះមហាក្សត្រនៅក្នុងការចាក់ចែងពីមេត្តាប្រទេសបើយាងទៅកាន់បាសាធារណរដ្ឋបារាំងផងដែរនៅក្នុងឱកាសនៃមហាសន្និបាតខួបលើកទី41នៃអង្គការ UNESCO ក៏ដូចជាដើម្បីអបអរសាទរខួបលើកទី75របស់អង្គការ UNESCO នៅទីក្រុងប៉ារីសប្រទេសបារាំងផងដែរខ្ញុំបាទសូមរំលឹកម្ដងទៀតនៅក្នុងមហាសន្និបាតក៏ដូចជាពិធីអបអរសាទរបើកសម័យនៃខួបលើកទី75របស់អង្គការ UNESCO នេះគឺមានការចូលរួមពីបណ្ដារដ្ឋជាសមាជិកចំនួនដល់ទៅ193ប្រទេសដែលជាសមាជិករបស់អង្គការ UNESCO ហើយកម្មវិធីនេះគឺនឹងធ្វើឡើងដោយផ្ទាល់នៅទីក្រុងប៉ារីសតែម្ដងខណៈដែលវិបត្តិជំងឺ Covid-19 ហាក់ដូចជាមានការធូរស្រាលនឹងការអនុវត្តនៅវិធានការនានារបស់បណ្ដាប្រទេសនៅលើពិភពលោកហើយប្រធានបទសំខាន់ជាច្រើនដែលនឹងពិភាក្សានៅក្នុងមហាសន្និបាតនោះបើតាមគេហទំព័ររបស់អង្គការ UNESCO ផ្ទាល់ក៏បានបញ្ជាក់ផងដែរថាការសម្រេចចិត្តសំខាន់ជាច្រើនត្រូវបានរំពឹងទុកពីរដ្ឋសមាជិកចំនួន193របស់អង្គការ UNESCO ជាពិសេសគឺពាក់ព័ន្ធទៅលើប្រធានបទបេតិកភណ្ឌវប្បធម៌ទៅលើគោលនយោបាយអប់រំពិភពលោកទៅលើក្រមសីលធម៌ជំនួយបច្ចេកវិទ្យានិងតម្រូវការសំខាន់សម្រាប់ការបើកចំហកាន់តែខ្លាំងជំវិញការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រពាក់ព័ន្ធទៅនឹងបេតិកភណ្ឌវប្បធម៌នៅក្នុងប្រទេសជាតិកម្ពុជារបស់យើងក៏មានសម្បត្តិវប្បធម៌អរូបីដែលជាសម្បត្តិរបស់អង្គការ UNESCO ដែលជាសម្បត្តិរបស់អង្គការ UNESCO គឺមានប្រាសាទអង្គរវត្តគឺមានប្រាសាទព្រះវិហារគឺមានប្រាសាទសម្បូរព្រៃគុកដែលជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីរបស់អង្គការ UNESCO ដែលត្រូវបានចាត់ចូលយ៉ាងសំខាន់ក្នុងការថែរក្សាគេដំណើរជាសម្បត្តិសកលផងដែរពលទស្សនិកជនជាទីគោរពក្រៅពីនេះក៏មាននៅបេតិកភណ្ឌវប្បធម៌ជាច្រើនផ្សេងទៀតដែលកម្ពុជាមានក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្នុងការថ្នាក់ថ្នែងដាក់ចូលជាសម្បត្តិបេតិកភណ្ឌរបស់អង្គការ UNESCO ពលទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅគណៈពេលនេះគឺព្រះទីន័ងយន្តហោះពិសេសរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាកំពុងតែធ្វើការចាក់ចែងពីមេត្តាប្រទេសនៃប្រជាជាតិកម្ពុជាហើយដែលព្រះអង្គនឹងធ្វើការយាងទៅកាន់សាធារណរដ្ឋបារាំង
ដើម្បីចូលរួមនៅមហាសន្និបាតបាទលើកទី41ក៏ដូចជាអបអរសាទរខួបលើកទី75របស់អង្គការ UNESCO នៅទីក្រុងប៉ារីសខ្ញុំបានក្រសួងរំលឹកផងដែរថាព្រះរាជដំណើរទស្សនកិច្ចផ្លូវការរបស់ព្រះមហាក្សត្ររបស់យើងគឺពិតជាបង្ហាញអំពីកិត្តិស័ព្ទកិត្តិនាមនិងភាពមានមុខមាត់របស់ព្រះរាជាណាចក្រកម្ពុជានៅលើឆាកអន្តរជាតិដែលត្រូវបានទទួលស្គាល់ពីឆាកអន្តរជាតិក្នុងការចូលរួមកម្មវិធីធំៗលើពិភពលោកមិនត្រឹមតែប៉ុណ្ណោះក៏បានបង្ហាញអំពីសកម្មភាពផ្សេងៗទៀតដែលកម្ពុជាអាចក្នុងការទទួលរៀបចំធ្វើជាម្ចាស់ផ្ទះនៅព្រឹត្តិការណ៍សំខាន់ៗជាច្រើនដែលមានដូចជាព្រឹត្តិការណ៍នៃការរៀបចំធ្វើជាប្រធាននឹងកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំ2022រួមជាមួយនឹងការរៀបចំនៅព្រឹត្តិការណ៍កីឡា SEA Games កីឡាអាស៊ីអាគ្នេយ៍នៅឆ្នាំ2023ហើយនេះក៏បង្ហាញអំពីមុខមាត់បង្ហាញអំពីសមត្ថភាពបង្ហាញអំពីសុខសន្តិភាពដំណាប់ធ្នាប់នៅក្នុងប្រទេសជាពិសេសគឺស្ថិរភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដែលយើងអាចក្នុងការទទួលរៀបចំនៅព្រឹត្តិការណ៍ធំហើយមិនត្រឹមតែប៉ុណ្ណោះនៅក្នុងចុងឆ្នាំ2021នេះយើងក៏ធ្វើជាប្រធានបដូវវេននៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបអាស៊ានផងដែរប៉ុន្តែគួរឲ្យសោកស្ដាយគឺកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនឹងធ្វើឡើងតាមប្រព័ន្ធអនឡាញមិនបានធ្វើដោយផ្ទាល់នោះទេដោយសារតែវិបត្តិជំងឺ Covid-19 បានអូសបន្លាយនៅក្នុងពិភពលោករបស់យើងនេះដែលយើងមិនអាចរៀបចំដោយផ្ទាល់បានប៉ុន្តែទោះជាយ៉ាងណាក្តីក្រោយពេលវិបត្តិជំងឺ Covid-19 បានចប់គឺដូចខ្ញុំបានជម្រាបជូនគឺកម្ពុជារបស់យើងគឺមានលទ្ធភាពក្នុងការរៀបចំនៅព្រឹត្តិការណ៍ធំទាំងព្រឹត្តិការណ៍ជាតិទាំងព្រឹត្តិការណ៍អន្តរជាតិទាំងព្រឹត្តិការណ៍កីឡាព្រឹត្តិការណ៍នយោបាយព្រឹត្តិការណ៍សេដ្ឋកិច្ចផ្សេងទៀតផងដែរដែលនេះគឺជាការចាប់ផ្ដើមក្នុងការអភិវឌ្ឍរបស់គោលនយោបាយរបស់អ្នកអគ្គមហាសេនាបតីតេជោ ហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីគឺព្រះទីនាំងយន្តហោះពិសេសរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើការយាងធ្វើដំណើរទៅកាន់ផ្លូវរត់នៃអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយក្រោមការដង្ហែជូនដំណើរនៅព្រះរាជដំណើរទស្សនកិច្ចពីសំណាក់ថ្នាក់នាំជាន់ខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជារបស់ស្ថាប័នអង្គនីតិបញ្ញត្តិក៏ដូចជាស្ថាប័នផ្សេងទៀតដែលមានសម្ដេចវិបុលសេនាបតីសាយឈុំប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាក៏ដូចជាសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនបាននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផងដែរហើយក្នុងនាមខ្ញុំបាទជាប្រជារាស្ត្រមរុកសូមថ្វាយព្រះពរជូនព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាកម្ពុជាក្នុងការទៅចូលរួមបំពេញទស្សនកិច្ចព្រះរាជទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសបារាំងនៅក្នុងពិធីអបអរសាទរខួបលើកទី75របស់អង្គការ UNESCO ឲ្យទទួលបានជោគជ័យផងដែរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីផ្សាយផ្ទាល់នៅក្នុងព្រះរាជដំណើរទស្សនកិច្ចផ្លូវការរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក៏បានមកដល់ទីបញ្ចប់នៅគណៈពេលខ្ញុំបាទចំណាននិងក្រុមការងារសូមអរគុណសូមគោរពលា